ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផងដែរ Channel នាងខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសដែលអត្ថបទព័ត៌មាននេះដែរគឺមានចំណងជើងថាប្រពន្ធតាមទាន់ប្តីលួចការប្រពន្ធថ្មីទូការភ្ញាក់ផ្អើលជាខ្លាំងក្នុងរោងការទាំងព្រឹកចាសមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងដោយនីខណៈព្រឹកនេះផងដែរថ្ងៃទី6ខែកុម្ភៈឆ្នាំ2020មានហេតុការណ៍មួយបង្កភាពភ្ញាក់ផ្អើលឡើងក៏ក្រើកពេញបណ្ដាញសង្គម Facebook តែម្ដងចាសដែលហេតុការណ៍មួយនេះកើតឡើងស្ថិតនៅខេត្តកណ្ដាលព្រោះតែបុរសម្នាក់បានលួចទៅរៀបការជាមួយនឹងនារីដទៃផ្សេងទៀតចាសទាំងដែលខ្លួនមានប្រពន្ធនិងកូនរួចទៅហើយប៉ុន្តែភិក្ខីទាំងសងខាងបានលែងលះគ្នាចាសបានលែងលះគ្នាហើយតែមិនទាន់ដាច់ស្រេចជាក់ស្ដែងបើយោងតាមរយៈគេហទំព័រ Facebook Page មួយមានឈ្មោះសេរីភាពសារព័ត៌មានបានធ្វើការលើកឡើងឲ្យដឹងថាថ្ងៃទី6ខែកុម្ភៈឆ្នាំ2020ពេលព្រឹកប្តីលបលួចមករៀបការប្រពន្ធថ្មីប្រពន្ធដើមមកតាមតួនស្ថិតនៅភូមិទួលក្រសួងឃុំរកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលក្នុងនោះដែរបើតាមរយៈកិច្ចសម្ភាររបស់ក្រុមអ្នកសារព័ត៌មានជាមួយប្អូនស្រីដែលជាប្រពន្ធដើមបាននិយាយរៀបរាប់ឲ្យមហាជនបានដឹងថាប្តីរបស់ខ្ញុំមានឈ្មោះលីត្រាយចាមានមុខរបរជាអ្នកលក់ត្រីនៅផ្សារជាមួយនឹងខ្ញុំបច្ចុប្បន្នពួកយើងនៅជំពាក់លុយធនាគារចំនួន2កន្លែងដែលមួយកន្លែង9000ដុល្លារចានឹងធនាគារមួយកន្លែងទៀតចំនួន25000ដុល្លារហើយមានជំពាក់អ្នកលក់ត្រីដូចគ្នាចំនួន2នាក់ដែលម្នាក់គឺ60លានរៀលនិងម្នាក់ទៀត68លានរៀលដែលលុយជំពាក់ទាំងអស់នេះគឺជាបំណុលរួមរួចគាត់បានចុះចេញពីផ្ទះអត់មានព្រមដោះស្រាយជាមួយខ្ញុំនោះទេហើយថែមទាំងបានចាទាំងលួចរៀបការស្រីថ្មីទៀតផងចា៎អញ្ចឹងកត់តងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចា៎សូមអរគុណរាល់ការតាមដានសម្រាប់នឹងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចា៎ជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel ខ្ញុំផងដែរចា៎សូមអរគុណសូមគោរពលា